បាទសួស្តីពុកម៉ែមីមីងបងប្អូនទាំងអស់គ្នាជាទីគោរពនិងរាប់អាននៅបងប្អូនទាំងគ្នាអញ្ចឹងសូមស្វាគមន៍សម្រាប់វិលតការវិលត្រឡប់មកកាន់វីដេអូថ្មីអញ្ចឹងនៅក្នុងវីដេអូនេះគឺមានគឺមានវីដេអូពីរឃ្លីបសម្រាប់ចែកជូនពុកម៉ែមីមីងបងប្អូនទាំងអស់គ្នាទស្សនាហើយយើងនឹងចាំឲ្យចារណាទាំងអស់គ្នាបងប្អូនណាហ្នឹងហើយអញ្ចឹងសូមបងប្អូនចូលទៅតាមដានទស្សនានៅវីដេអូឃ្លីបទី1បងប្អូនទាំងអស់គ្នា មនុស្សជាច្រើនបានអះអាងថាបានស្គាល់ព្រៃច្បាស់ប៉ុន្តែគ្មាននរណាម្នាក់សោះបានត្រៀមខ្លួនទុកមុនថានឹងមានថ្ងៃនេះពេលនេះសំណួរសួរថាតើយើងបានត្រៀមខ្លួនទុកមុនហើយឬនៅប្រសិនបើព្រៃជាប់មានម្ដងទៀតបងប្អូនរឿងនេះវានឹងអាចកើតឡើងទៀតនៅពេលណាក៏បានដែរពេលនេះខ្ញុំសូមផ្ដល់នូវដំណោះស្រាយដែលអាចដោះស្រាយបញ្ហានេះបានបងប្អូនប្រទេសកម្ពុជាមានមាសជាតិចំនួន54តោនខ្ញុំសូមផ្ដល់យោបល់ថាសូមលក់ចេញចំនួន10តោនដើម្បីយកទៅទិញគ្រឿងអាវុធតនតម្លៃមាសវានៅខ្ពស់10តោននេះគឺកម្ពុជានឹងទទួលបាន1300លានដុល្លារក្នុងពេលនេះប្រទេសតែមួយគត់ដែលអាចផលិតប្រព័ន្ធការពារដែនអាកាសបានលឿនជាងគេនោះគឺប្រទេសកូរ៉េខាងត្បូងហើយឱកាសក្នុងការដែលកូរ៉េខាងត្បូងគេយកព្រមលក់មកឲ្យយើងគឺវាមានអត្រាខ្ពស់ជាងការដែលទៅសុំទិញពីប្រទេសដូចជាសហរដ្ឋអាមេរិកនិងអឺរ៉ុបប្រព័ន្ធការពារដែនអាកាសរបស់កូរ៉េខាងត្បូងគឺគេហៅថាឈិនកុងវាទំនើបហើយមានគុណភាពខ្ពស់តម្លៃមួយគ្រឿងគឺ300លានដុល្លារខ្ញុំសូមណែនាំថាយើងគួរទិញចំនួន3គ្រឿងក្នុងមួយគ្រឿងអាចបាញ់បាន8មីស៊ីលហើយយើងត្រូវការទិញមីស៊ីលពីកូរ៉េខាងត្បូងទុកឲ្យច្រើនផងដែរនេះទៅគេហៅថាជាប្រព័ន្ធការពារដែនអាកាសមែនតើមិនប្រភេទដែលយើងបានទិញពីចិននោះទេគឺវាគ្មានបានជួយអ្វីទេយើងទាំងអស់គ្នាបានឃើញនឹងភ្នែកជាក់ស្ដែងហើយថាវាខាតតែលុយបន្ទាប់ពីនោះមកយើងគឺត្រូវការគ្រឿងអាវុធដែលប្រឆាំងនឹងដ្រូនផងដែរដើម្បីកុំឲ្យវាកំទេចឈិនកុងរបស់យើងដែលយើងបានចំណាយអស់300លានដុល្លារក្នុងមួយគ្រឿងនៅពេលដែលយើងមានប្រព័ន្ធការពារដែនអាកាសដូចជាឈិនកុងនោះយន្តហោះចម្បាំងរបស់សត្រូវគឺមិនអាចហោះខ្ពស់បានទេបើមិនដូច្នេះទេរ៉ាដារបស់ឈិនកុងគេនឹងចាប់បានហើយបានយន្តហោះចម្បាំងសត្រូវនោះខ្ទេចដូចនេះសត្រូវគឺត្រូវតែបង្ខំចិត្តហោះឲ្យទាបដល់ពេលនោះទើបយើងប្រើ MANPADS ដែលបាញ់ពេលវាហោះទាបសរុបមក3ឈិនកុងគឺស្មើនឹង600លានដុល្លារ1000 MANPADS គឺស្មើនឹង100លានដុល្លារនេះគឺមានន័យថាយើងបានចំណាយអស់1000លានដុល្លារហើយហើយយើងនៅសល់300លានដុល្លារទៀតលុយប៉ុណ្នេះយើងអាចសុំទិញរថក្រោះទំនើបពីកូរ៉េខាងត្បូងបានដែលហៅថា K2 មួយគ្រឿងគឺ8លានដុល្លារយើងទិញតែ20គ្រឿងបានហើយនេះគឺអស់160លានដុល្លារនៅសល់140លានដុល្លារទៀតគឺយើងយកទៅទិញទៅប្រភេទធំនិងប្រភេទតូចបងប្អូនសប្តាហ៍ថ្ងៃនេះប្រទេសកូរ៉េខាងត្បូងគឺបានក្លាយទៅជាប្រទេសដែលខ្លាំងខាងផលិតគ្រឿងអាវុធខ្ញុំគិតថាកម្ពុជាលក់មាសចេញចំនួន10តោនដើម្បីយកលុយទៅទិញគ្រឿងអាវុធទុកការពារប្រទេសជាតិក្នុងគ្រាមានអាសន្នបែបនេះគឺវាស័ក្តិសមបំផុតហើយបងប្អូនប្រទេសមួយគេមានទុនបំរុងជាតិគឺដើម្បីទុកប្រើពេលប្រទេសជាតិមានបញ្ហាបែបអញ្ចឹងហើយគេមិនទុកមើលចាំដោះហួសពេលទេតើហេតុអ្វីបានជាយើងត្រូវតែលក់មាសចេញក្នុងពេលនេះព្រោះកូរ៉េខាងត្បូងគេត្រូវការរយៈពេល2ឆ្នាំទៅ3ឆ្នាំឯណោះក្នុងការផលិតគ្រឿងអាវុធមកឲ្យយើងបានដូច្នេះយើងមិនអាចពន្យាពេលបានទេទេហើយពេលដែលរដ្ឋប្រមូលលុយប៉ុនបាននៅឆ្នាំក្រោយគឺត្រូវតែយកលុយប៉ុនហ្នឹងទៅទិញគ្រាប់មីស៊ីលទុកបន្ថែមទៀត បាទនៅបងប្អូនទាំងគ្នាអញ្ចឹងតើតើនឹងការចូលរួមចែកម្លែកបាទបកស្រាយបាទគឺល្អខ្លាំងមែនតើបងប្អូនទាំងគ្នាហ្នឹងហើយព្រោះដោយសារអឺអានេះសម្រាប់ admin ក៏យើងគ្រាន់បានស្ដាប់ហើយហើយតកតងជាមួយនឹងការចូលរួមរបស់បងប្អូនអរគ្នានិង admin អឺគាត់ថាគឺតកតងជាមួយនឹងយោបល់គឺពីស្រៀងគ្នាបងប្អូនអរគ្នាព្រោះគោលគោលបំណងអស់គ្នាគឺយើងក្នុងយើងមានគោលបំណងមួយគឺយើងចង់បានការពារប្រទេសជាតិយើងហើយទាំងអស់ហ្នឹងគឺសម្រាប់ admin គឺ admin គិតហើយនៅចំណុចកន្លែងហ្នឹងប៉ុន្តែ admin សូមអធិស្ឋាន admin សូមអត់បញ្ចេញមួយទៅទៅនឹងវីដេអូឃ្លីបហ្នឹងអាហ្នឹងគឺចង់ឲ្យបងប្អូនចូលរួមទាំងអស់គ្នាបងប្អូនហ្នឹងហើយឥឡូវយើងសូមមកទៅចូលរួមមកទស្សនានៅវីដេអូឃ្លីបទី2បងប្អូនណាហ្នឹងហើយ បងប្អូនពេលឃើញតាហ៊ានពួកចៅសៀមវាថូតប្រហោះកន្លែងដែលវាវាយយកបានណាមើលពីនេះទៅបងប្អូនអើយឈឺចិត្តទឹកដីយើងសោះហាវានិយាយថាទឹកដីរបស់វា100%វិស័យក្រាញ់ក្ដែងសំបីតែផែនទីរបស់កម្ពុជាយើងថាកន្លែងហ្នឹងគឺជាដីរបស់យើងសោះសំបីតែអ្នកចេះនៅក្នុងប្រទេសវាមួយចំនួនក៏វានិយាយដែរតែទោះជាអញ្ចឹងយ៉ាងណាក៏ដោយអត់មានបងប្អូនខ្មែរយើងណាម្នាក់បន្ទោសបងបងតាហ៊ានយើងគ្រាមួយដែលគេរបៀបគេវាយឆ្មក់យើងសមុកយកសគ្រប់យកត្មងណាដល់ចឹងហើយធ្វើយើងហើប្រារួចហើយគូខ្ញុំខ្សែលណិតបងប្អូនតាហ៊ានដែលគាត់ពាក់លីហើយនឹងគោរពគាត់ជាវីរៈបរោះស្នេហាជាតិសម្រាប់ប្រទេសកម្ពុជាយើងហើយខ្ញុំគួរអាណិតគ្រួសារគាត់ត្បិតតែពួកគាត់នៅរស់ប៉ុន្តែគាត់ស្រែកយំផ្ទះរបស់គាត់ត្រូវពួកថៃវាកំតិចចោលហើយ ខ្លួនមិនមានទីពឹងនេះគឺជាអារម្មណ៍មួយចាក់ដោតបងប្អូននៅពេលដែលលឺអញ្ចឹងហើយមានអារម្មណ៍ថាហេតុអីសម័យនឹងហើយប្រទេសកម្ពុជា នៅតែហងទុកវេទនាអញ្ចឹងដោយការជំនាន់40 50ឆ្នាំមុនអញ្ចឹងឃើញអញ្ចឹងហើយខ្សែអាណិតពួកគាត់ដល់ពេលឃើញប្រជាជនយើងទស្សនភាពបែបហ្នឹងនៅក្នុងកលៈទេសៈហ្នឹងនៅក្នុងពេលហ្នឹងអញ្ចឹងណាខ្សែអាណិតពួកគាត់ហើយឃើញទង្វើដែលពួកសៀមវាធ្វើមកលើខ្មែរយើង គឺជារឿងមួយដែលខូខើដែលយើងមិនអាចទទួលយកបានបងប្អូនវាវាយសគ្រប់យើងហើយណាវាផ្សាយព័ត៌មានមកខាងក្រៅមកខាងអន្តរជាតិទេវាថាវាវាយកម្ពុជានឹងគឺវាយកំតិចពួក scammer កំចាត់ពួក scammer វានិយាយថាយ៉ាងអញ្ចឹងហើយបានជាអ្នកចេះអ្នកកសែតនៅក្នុងប្រទេសថៃមួយចំនួនឬក៏ពិភពលោកក៏គេឆ្ងល់ដែរហេតុអីរឿងព្រំដែនទៅតាក់ទងអីជាមួយនឹងពួក scammer ទៅតាក់ទងអីជាមួយនឹងប្រជាពលរដ្ឋស្លូតត្រង់ដែរត្រូវស្លាប់ដោយសារតែកភ្លើងរបស់វាដោយសារតែ F16 របស់វានេះ នៅឯបងប្អូនអ្នកគ្នាអញ្ចឹងនៅត្រង់ចំណុចកន្លែងនេះអានវាសូមចូលរួមតិចបងប្អូនណាហ្នឹងហើយក៏សូមអធិស្ឋានផងបងប្អូនហ្នឹងហើយតកតងជាមួយនឹងសៀមបាទគឺដំបូងឡើយគឺវាព្យាយាមបង្វែរនៃព័ត៌មានផ្សេងផ្សេងបងប្អូនណាហ្នឹងហើយវាបង្វែរថាជាការបង្ក្រាបពួកក្រុម scammer ហ្នឹងបាទហើយនឹងពីមុនពីមុនគឺមានប្រទេសជាច្រើនដែរដែលជឿតកតងជាមួយនឹងការផ្សព្វផ្សាយរបស់របស់ខាងសៀមនោះបងប្អូនអ្នកគ្នាព្រោះដោយសារអីគឺបើនិយាយអស់ទៅគេមានអឺ ខ្សែបណ្ដាញជាច្រើនហ្នឹងហើយប៉ុន្តែមកដល់ពេលបច្ចុប្បន្ននេះដោយសារតែមានការផ្សព្វផ្សាយពីបងប្អូនយើងទាំងនៅក្នុងស្រុកបងប្អូនណាទាំងនៅក្នុងស្រុកហើយនិងនៅក្រៅប្រទេសណាបងប្អូនអរគ្នាហ្នឹងហើយហើយក៏មានការចូលរួមច្រើនមែនទែនហើយឥឡូវនេះគឺចាប់ផ្ដើមបាទអន្តរជាតិគឺលោកបានស្គាល់ហើយបងប្អូនអរគ្នាបាទគឺមួយរយៈនេះគឺគេស្គាល់បានច្រើនទោះបីជាលោកមិនតន់ជាជួយអ្វីឬក៏លោកជួយអ្វីតកតងជាមួយនឹងការឈានពៀនពីសៀមមកយើងក៏លោកជួយបានបាទជួយជួយបានខ្លះខ្លះក៏ដោយប៉ុន្តែក៏ថាក៏យើងអាចបញ្ជាក់ឲ្យអន្តរជាតិឃើញឃើញថាតើអ្នកណាឈានពៀនអ្នកណាអញ្ចឹងបងប្អូនអរគ្នាហ្នឹងហើយធ្លាប់ឲ្យយើងពីមុននៅពេលដែលមានបញ្ហាភាគច្រើនគឺសៀមវាច្រើនបំផុសបំផុលវាថាយើងបាទបំពេញគេអញ្ចេះគេអញ្ចោះគេថាយើងទៅឈានពៀនគេពីមុនណាបាទឥឡូវគឺអន្តរជាតិលោកដឹងច្រើនបងប្អូនអរគ្នាហ្នឹងហើយហើយតទៅជាមួយនឹងបាខាងបាទដូចជាខាងប្រទេសឥណ្ឌាឥឡូវក៏មានការគ្រប់គ្រងទៅជាមួយនឹងវិស័យទេសចរមកបាទមកខាងកម្ពុជាយើងក៏ច្រើនដែរនេះហើយគឺជាបាទគឺជាចំណុចមួយដែលយើងអាចឆ្លុះបញ្ចាំងថាទៅជាមួយការផ្សព្វផ្សាយបាទឈរទៅលើភាពស្មោះត្រង់របស់យើងគឺអាចធ្វើឲ្យសកលលោកគឺលោកចាប់ដើមស្គាល់ខ្មែរយើងបាទប្រទេសកម្ពុជាយើងកាន់តែធំទៅធំទៅបងប្អូនទាំងគ្នាហ្នឹងហើយហើយតទៅជាមួយបងប្អូន creator ទាំងអស់សូមបងប្អូនមេត្តាជួយនឹងធ្វើវីដេអូតទៅជាមួយនឹងការឈានពៀនដែលថៃធ្វើការឈានពៀនបាទអស់ពីឈានពៀនហ្នឹងវាមកធ្វើសង្គ្រាមឈានពៀនបងប្អូនណាហ្នឹងហើយហើយដល់វាបំបែសាច់រឿងទៅជាករណីផ្សេងបងប្អូនណាហ្នឹងហើយសូមព្យាយាមធ្វើផ្សព្វផ្សាយទៅដើម្បីឲ្យស្គាល់លោកគាត់កាន់តែដឹងឲ្យទៅច្រើនច្រើនជាងនឹងទៀតបងប្អូនអរគ្នាតោះឥឡូវយើងទៅស្ដាប់ជាមួយបងស្រីបន្តទៀតបងប្អូនណា គេក៏ឆ្ងល់ដែរទោះបីវាចេញព័ត៌មានចាំងមកក៏ដោយព្រោះអីសង្គ្រាមគឺសង្គ្រាមអត់មានសង្គ្រាមរៀដាយកប្រធានបទ4 5យកមកនិយាយដើម្បីធ្វើឲ្យបន្ទោវាយទៀតទេទីបំផុតដោះលែងទាហានកងទ័ពយើងទាំង18រូបដោយសារតែអីដោយសារតែអន្តរជាតិគេដាក់តនកម្មថៃលក់មុខឬក៏អាម៉ាស់មុខនៅក្នុងឆាកអន្តរជាតិហើយបងប្អូនឃើញទេបងប្អូនខ្មែរយើងនៅក្នុងប្រទេសក្រៅគាត់បាតកម្មទូទាំងប្រទេសហើយបាតកម្មមិនមែនឈរបាតកម្មតទេគឺឈរបាតកម្មនៅមុខស្ថានទូតថៃអញ្ចឹងពួកថៃដែលធ្វើការនៅក្នុងប្រទេសនីមួយៗដែលកម្ពុជាយើងទៅបាតកម្មហ្នឹងគោះខ្មាស់គេនៅក្នុងឆាកអន្តរជាតិនៅក្នុងប្រទេសនីមួយៗហ្នឹងដែរបងប្អូនអញ្ចឹងយើងបានពួកគាត់ត្រឡប់វិញគាត់សោកសានជីវិតគាត់រស់យើងអូគុណហើយប៉ុន្តែបើយើងកលេចទៅមើលព្រំដែនដែលថៃវាវាយយកបានហើយវាថតវីដេអូឌឺយើងទ្របរបស់ដែលវាបំផ្លាញផ្ទះចោលហើយវាយកថតរបស់នោះមកបង្ហាញមកលេងទៀតហើយបើនិយាយពីកងទ័ពវិញនៅពេលដែលវាទៅឃើញពួកគាត់ស្លាប់ហ្នឹងវាកាត់យកហ៊ូកនេះហ៊ូកដែលដាក់តំណាងទង់ជាតិខ្មែរយើងតំណាងឲ្យទាហានខ្មែរវាកាត់យកមកវាបោះវាឌឺទៀតពួកហ្នឹងសុទ្ធតែពួកឌឺអត់មានពួកថាអាណិតអាសូរទេសារអីវាប្រើថ្នាំញៀនបងប្អូនពួកវាហ្នឹងហើយបងប្អូនខ្មែរយើងមកមើលដែរទាហានខ្មែរយើង ខ្មៅស្លូតត្រង់ហើយខ្លះគោគ្រប់អឺអវាទរបស់ពុទ្ធដាក់ក្នុងខ្លួនដូចគេហៅថាបៀមប្រាស់នៅក្នុងមាត់ហ្នឹង បាទហ្នឹងហើយពុកម៉ែបងប្អូនអ្នកគ្នាអញ្ចឹងនៅក្នុងវីដេអូឃ្លីបនេះគឺមានតែប៉ុណ្្នឹងដែលចង់ចែកម្លែកទៅកាន់ពុកម៉ែបងប្អូនអ្នកគ្នាហើយយើងសង្ឃឹមថាយើងជួបគ្នានៅវីដេអូថ្មីៗក្រោយទៀតបាទជាចុងក្រោយបាទអរគុណច្រើនបាយបាយ។